នេះក្រូចឆ្មាក្រូចឆ្មាអូសូលីធំធំប៉ុនសឹងប៉ុនក្រូចពោធិ៍សាត់នេះប៉ុនក្រូចពោធិ៍សាត់យើងឯទឹកច្រើនជូរដូចគ្នាកន្លែងនេះខ្ញុំថតបង្ហោះថ្ងៃមុនប្រៀបធៀបរឿងក្រូចឆ្មាបងប្អូននៅចាំឯមុនខ្ញុំបោះនៅលើ account មិននៅលើ page ទេខ្ញុំបោះលើ page account មួយនេះខ្ញុំសរសេរថាក្រូចឆ្មាមិនផ្អែមដូចល្មុតឬទុរេនទេប៉ុន្តែពេលមនុស្សត្រូវការរសជាតិជូរក្រូចឆ្មាគឺជាផ្លែឈើដែលជាស្រីបាទដងទៀតក្រូចឆ្មាមិនផ្អែមដូចល្មុតឬទុរេនទេប៉ុន្តែពេលមនុស្សត្រូវការរសជាតិជូរក្រូចឆ្មាគឺជាផ្លែឈើដែលគេត្រូវការចាំបាច់នឹងតែងតែនឹកឃើញមុនគេបាទវាអាចមានផ្លែឈើផ្សេងទៀតដែរដូចអំពិលអីបាទណាក្រូចឆ្មាវាសំខាន់ច្រើនតែចូលភ្នែកសៀស្រីហ្នឹងហើយដូច្នេះក្រូចឆ្មាដែលជាក្រូចឆ្មាដែលល្អក្រូចឆ្មាដែលនៅតែជាក្រូចឆ្មាល្អគឺក្រូចឆ្មាដែលមិនប្រែរសជាតិជូររបស់វានឹងឯងអញ្ចឹងធៀបជាក្រូចឆ្មាកាន់តែជូរកាន់តែល្អមនុស្សយើងក៏ដូចគ្នាមនុស្សម្នាក់ម្នាក់សពតែបដិសន្ធិមកដោយអំណាចបុណ្យដូច្នេះភាពពិសេសពិតជាមាននៅក្នុងយើងគ្រប់គ្រប់គ្នាមិនចាំបាច់ព្យាយាមសុំសេចក្តីស្រឡាញ់អំពីនរណាម្នាក់នោះទេប៉ុន្តែត្រូវមើលឲ្យឃើញនៅទេពកោសល្យពីធម្មជាតិរបស់ខ្លួននិងខំសិក្សាវឹកហាត់បន្ថែមរហូតដល់មានជំនាញល្អនិងប្រើឲ្យបានជាប្រយោជន៍ពេលនោះមិនខ្វះអ្នកត្រូវការឡើយណាដូចបុរាណយើងក៏និយាយដែរថាចេះមួយចេះពីរឲ្យតែប្រកបអាចចេះមួយចេះពីរឲ្យទៅស្តុកប្រកបប្រកបប្រាក់រត់តាមហៅអីនោះហ្នឹងហើយមានពាក្យខ្លះខ្ញុំចង់និយាយពន្យល់បន្ថែមនៅលើការផុសរបស់ខ្ញុំទីមួយនិយាយពីធម្មជាតិបើនិយាយពីធម្មជាតិជាដើមឈើជារុក្ខជាតិជាតេណជាតិជាជលជាតិកាលណាយើងនិយាយថារុក្ខជាតិគឺដើមឈើតេណជាតិនឹងដូចជាប្រភេទស្មៅវោអីហៅតេណជាតិជលជាតិគឺសំដៅដល់ដើមដែលវាដុះក្នុងទឹកជលហ្នឹងជាលក្ខណ៍ហ្នឹងទឹកដូចផលិតរំចង់ឈូកអីហ្នឹងយើងហៅជលជាតិมันមានរុក្ខជាតិឬក៏តេណជាតិឬក៏ជលជាតិណាមួយมันមានប្រយោជន៍ទេសត្វតែមានខ្ញុំដឹកឃើញទៅដល់ពេលដែលពេទ្យជីវកោមារផុតណា
ពេទ្យហ្នឹងឈ្មោះពេទ្យជីវកោមារភ័ព្ភជាពេទ្យល្បីឈ្មោះក្នុងសម័យពុទ្ធកាលហើយគាត់ជាអរិយបុគ្គលទៀតផងពេលដែលគាត់ទៅរៀនវិជ្ជាពេទ្យហ្នឹងគាត់សួរគ្រូរបស់គាត់ថាតើអស់វិជ្ជាដែលគាត់ត្រូវរៀនហើយឬនៅមានន័យគាត់រៀនចប់នៅចឹងទៅគ្រូបានឲ្យគាត់ដើរមកយោជជុំវិញចម្ងាយមកយោជជុំវិញហ្នឹងធ្វើតេស្តថាណែដើរមកយោជជុំវិញទៅតើមានដើមឈើរុក្ខជាតិតៃនជាតិណាដែលអ្នកមិនអាចផ្សំជាថ្នាំបានដែរឬទេដែលមិនត្រូវថ្នាំដែរឬអត់អញ្ចឹងគាត់ដើរមកយកជុំវិញហ្នឹងរុក្ខជាតិមករាប់ឈ្មោះភ្លេចប៉ុន្តែរុក្ខជាតិទាំងអស់តៃនជាតិទាំងអស់ដែលនៅជុំវិញមកយោជហ្នឹងគាត់រមមិនឃើញថាតើរុក្ខជាតិមួយណាវល្លិមួយណាឬក៏តៃនជាតិមួយណាដែលมันអាចផ្សំជាថ្នាំបានក៏រកអត់បានមានន័យថាត្រូវថ្នាំគ្រាន់តែថាវាត្រូវផ្សំជាមួយដើមនេះត្រូវផ្សំជាមួយដើមនេះដើមនេះត្រូវផ្សំជាមួយដើមនោះវាចេញជាថ្នាំត្រូវអីចឹងណាវាសិតតែត្រូវថ្នាំទាំងអស់ប៉ុន្តែបើយើងអត់ចេះយើងដើមមួយថ្ងៃចឹងក៏មិនដឹងថាយកអាណាទៅធ្វើថ្នាំអីដែរមែនទេយើងមិនអាចយកមកប្រើជាប្រយោជន៍បានយើងឃើញថាប្រទេសថាឃើញស្មៅយើងរៃតែប៉ុណ្ណាឥឡូវមិនបាច់ស្មៅធ្វើថ្នាំទេគ្រាន់តែស្មៅឥឡូវគេដាំលក់ថ្លៃទៀតផងតែបើយើងអត់ចេះច្នៃវាមើលប្រយោជន៍វាមិនឃើញទេហើយរុក្ខជាតិទាំងអស់នោះដែលវាមានតម្លៃផ្ទាល់ខ្លួនរបស់វាហ្នឹងវាអត់ចាំបាច់ប្រែក្រាក់ខ្លាយខ្លួនវាទេជាអីជានឹងហើយដូងមានតម្លៃជាដូងថ្នោតមានតម្លៃជាថ្នោតហ្នឹងហើយចេកមានតម្លៃជាចេកល្មុតមានតម្លៃជាល្មុតខ្នោមានតម្លៃជាខ្នោក្រូចឆ្មាមានតម្លៃជាក្រូចឆ្មាវាអត់ចាំបាច់កែប្រែរូបរាងសន្តានឬក៏រសជាតិរបស់វាដើម្បីឲ្យទៅដូចដើមឈើដតីទេមនុស្សយើងដូចគ្នាដែរដែលខ្ញុំសរសេរថាសុទ្ធតែបដិសន្ធិដោយបុណ្យណាយើងសិក្សាទៅមែនបើអត់មានបុណ្យទេអត់មាននរណាម្នាក់បដិសន្ធិជាមនុស្សទេពីព្រោះពូជបដិសន្ធិនៅក្នុងមនុស្សគឺបដិសន្ធិដោយកុសលវិបាកសំបីកើតមកមានតកូលទេពក្រឈឺច្រើនខ្វះនៅកាយសម្បទាខ្លះក៏ដោយក៏កំណើតមនុស្សនឹងសតែបដិសន្ធិមកដោយ
បុណ្យទាំងអស់ក្រាន់តែលើសខ្វះគ្នាខ្លះកម្លាំងខ្លាំងកម្លាំងខ្សោយអីប៉ុណ្ណឹងទេហ្នឹងហើយអត់មានមនុស្សណាមួយបដិសន្ធិដោយអំណាចបាបទេអត់ទេទោះជាបដិសន្ធិមកវាមិនសូវមានបានមិនសូវមានមិនសូវមានធនធានឬក៏មិនសូវមានសុខភាពល្អមិនសូវឆ្លាតក៏នៅតែបដិសន្ធិដោយបុណ្យគ្រាន់តែបុណ្យហ្នឹងវាចែកជាបុណ្យដែលមានកម្លាំងឬក៏ថ្នាក់កណ្ដាលឬក៏បុណ្យហ្នឹងខ្សោយប៉ុណ្ណឹងណាតែថាបដិសន្ធិជាមនុស្សនេះបដិសន្ធិមកមានលក្ខណៈពិការពិកិនអីយ៉ាងណាក៏ដោយគឺសត្វតែបដិសន្ធិដោយបុណ្យហ្នឹងហើយឥឡូវយើងកុំនិយាយដល់មនុស្សដែលបដិសន្ធិមកបាត់បង់ស្មារតីឆ្កួតអីហ្នឹងយើងនិយាយវាស្ដាប់គ្នាម្បានទេដោយអហេតុកៈបដិសន្ធិប៉ុន្តែនិយាយសម្រាប់យើងនៅអង្គុយស្ដាប់គ្នាបានណានៅនិយាយគ្នាកើតហ្នឹងគឺថាបុណ្យហ្នឹងមិនអន់ទេដែលអាចឲ្យយើងនៅនិយាយគ្នាបានអាចយល់សេចក្តីគ្នាអាចចរចាគ្នាបានហ្នឹងគឺបុណ្យហ្នឹងមិនជាអន់ណាស់ទេគ្រាន់តែវាមិនខ្លាំងណាស់បើសិនបើវាមិនមានសុខភាពល្អឬក៏មិនមានធនធានអីចឹងកើតមកក្រលំបាកអីចឹងបុណ្យខ្លះហ្នឹងវាត្រូវអកុសលបៀតបៀនអញ្ចឹងទៅធ្វើឲ្យមានកម្លាំងខ្សោយទីហោថាធ្វើទានជាមួយបដិគ្គាហកៈល្អប៉ុន្តែដោយអកុសលណាមួយចូលទៅរំខានទៅឲ្យបុណ្យហ្នឹងវាធ្លាក់បន្តិចមកអញ្ចឹងទៅក៏បដិសន្ធិមកវាមិនសូវចំកន្លែងបានល្អឬក៏សម្បទាហ្នឹងមិនបរិបូរអញ្ចឹងយើងឃើញក្រពើពូជដែលមកជាមនុស្សនេះសិតតែក្រពើពូជល្អគឺដោយសារបុណ្យអញ្ចឹងនេះយើងផ្អែកទៅលើច្បាប់កម្មផលហើយមេរៀនដែលយើងសិក្សាមកគឺឃើញថាកំណើតមនុស្សនេះគឺពិតជាបដិសន្ធិដោយបុណ្យពិតមែនហ្នឹងហើយអញ្ចឹងបើវាបដិសន្ធិដោយបុណ្យហើយពិតណាស់ថាវាមានលក្ខណៈល្អពិសេសណាមួយលើសពីកំណើតនៅក្នុងអបាយសត្វក្រំតែបដិសន្ធិជាមនុស្សពុបហ្នឹងយើងបានសម្បត្តិមួយហៅថាកតិសម្បត្តិនឹងកតិសម្បត្តិបើបដិសន្ធិក្នុងអបាយភូមិអត់មានឈ្មោះហ្នឹងទេអត់មានឈ្មោះកតិសម្បត្តិទេហៅថាកតិវិបត្តិបដិសន្ធិក្នុងអបាយភូមិ4ហ្នឹងនរកប្រេតដេរិឆានអសុរកាយហ្នឹងអាហ្នឹងហៅថាកតិវិបត្តិវិបត្តិបដិសន្ធិតែបើបដិសន្ធិជាមនុស្សកុំតន់គិតថាអ្នកមានអ្នកក្រអីក៏អ្នកបានកំណើតជាមនុស្សហ្នឹងហៅថាកតិសម្បត្តិហើយណាហើយបើមានកាយសម្បទាល្អមានប្រាជ្ញាវៀងវៃពេញបបោហ្នឹងអាហ្នឹងហៅថាឧបទ្ធិសម្បត្តិអញ្ចឹងខ្ញុំសរសេរនៅក្នុងហ្នឹងខ្ញុំថាត្រូវមើលឲ្យឃើញតម្លៃពិតទេពកោសលធម្មជាតិរបស់យើងមានយើងឆ្លាតខាងអីយើងមានចំណល់ចម្រូលចិត្តខាងអីមានមនុស្សយើងមិនអត់ទេដីសម័យអីយើងកំរាប់រឿងសម័យទៅធ្វើអំពើអាក្រក់យើងនិយាយទៅពីរឿងល្អ
ចឹងវាជាឱកាសដែលយើងអាចសិក្សានិងអាចអភិវឌ្ឍខ្លួនយើងបានហើយកន្លែងដែលខ្ញុំនិយាយថាមិនចាំបាច់សុំសេចក្តីស្រឡាញ់ពីនរណាម្នាក់និយាយចឹងហាក់ដូចជាបដិសេធមនុស្សដទៃឬក៏យ៉ាងណាកន្លែងនេះគ្រាន់តែចង់បញ្ជាក់ប្រាប់បងប្អូនថាអ្វីៗវាមិនបានមកពីការចង់ទេហើយបើយើងចំណាយពេលទៅសុំមករបស់អត់វាខាតពេលយើងមើលតែគូស្នេហាក៏ដោយចុះពេលគេអស់ស្រឡាញ់ហើយទៅងល់មិនគេឡើងស្រឡាញ់ដែរមែនអត់តែសមុទ្រលោកតាសមុទ្រក៏ជាងវិលវិញមកអូនអីណាតែគេអស់ហើយជ្រៀងមិនក៏វាមិនគេមកដែរមែនអញ្ចឹងហ្នឹងមិនបាច់ដល់អ្នកដទៃនិយាយតែគូស្នេហ៍ក៏ដែរណែតែបើគេនៅស្រឡាញ់ទេមិនបាច់ជ្រៀងវិលវិញឯងដោះដៃមិនរួចផងតើណាគេតោងស្អិតលើអញ្ចឹងកាលណាបើយើងសុំសេចក្តីស្រឡាញ់សុំការគ្រប់គ្រងពីអ្នកដទៃទាំងដែលយើងធ្វើខ្លួនឯងមិនសុំឲ្យគេគ្រប់គ្រងផងវាសុំដូចអត់សុំខាតពេលអត់ប្រយោជន៍ណាដូចគ្រូឆ្មានេះអញ្ចឹងបើចង់ឲ្យខ្ញុំស្រឡាញ់វាទុកវាថែវាបើវាស្វិតទៅជិវហួរតងប់ខ្លួនវាហ្នឹងអត់ផ្លែអត់អីមិនបាច់វាងប់ខ្លួនឯងខ្ញុំដកចោលបណ្ដោយទុកវាទៀតណាប៉ុន្តែដល់ពេលវាខំលូតខំលោះខំផ្លែវាមិនបាច់សុំឲ្យខ្ញុំស្រឡាញ់ទេគេខ្ញុំចូលចិត្តវាស្រោចទឹកឲ្យវាហ្នឹងមកអង្គុយឡាយមួយវាទៀតហ្នឹងយើងវាសួរទៅវាដើរសុំសេចក្តីស្រឡាញ់ពីខ្ញុំឯងណូវាមិនចេះនិយាយមួយខ្ញុំឯងប៉ុន្តែវាខំបើកជីវជាតិវាខំរស់វាខំតស៊ូជាមួយអញ្ចឹងថាខំចឹងចុះវាមិនដឹងអីទេបើគាត់ខ្ញុំលើកឧទាហរណ៍ចឹងចុះនៅពេលដែលខ្លួនវាបានប្រសើរហើយវាចេញផ្លែបានល្អហើយត្រូវការវាទេត្រូវការមនុស្សយើងដូចគ្នាអញ្ចឹងបើយល់ពីដំណើរជីវិតនេះហើយបងប្អូនមិនបន្ទោសទេកុំបន្ទោសគេមិនរាប់អានបាច់ត្អូនទេអង្កលអញនៅខ្ពង់ខ្ពស់យោវាមករស់អញធ្លាក់ខ្លួនទៅវាលែងសំបីតទូរស័ព្ទក៏លែងឡើងបាច់ត្អូនទេវាចឹងឯងអានឹងវាចឹងឯងដូចដើមនឹងចឹងតែនៅរស់ល្អចឹងថែទុករហូតហើយតែស្វិតតែជឿហើយក៏ជួយស្រោចតាមសតុះហើយណាជួយធ្វើជើងជួយស្រោចតាមសតុះថាស្រោចឡើងឡើងដូរដាំអីផ្សេងថាមនុស្សយើងដូចគ្នាហ្នឹងមុននឹងយើងបន្ទោសអ្នកដទៃថាគេមិនអោយតម្លៃយើងតែយើងវាថ្លៃទៅណាហ្នឹងជាងកាយយើងមិនទាំងទុកចិត្តខ្លួនឯងថាមានតម្លៃឬអត់ប៉ុណ្ណោះហ្នឹងអូគេអោយទៅធ្វើអីមួយដូចហ៊ានទេខ្លួនឯងដឹងហ៊ានអត់ប៉ុណ្ណោះមិនទាំងមានអាភិបជឿជាក់ថាហ៊ានទៅធ្វើអត់ប៉ុណ្ណោះហើយទៅទាឲ្យគេលើកទឹកចិត្តធ្វើមិនស្រួលនិយាយបន្តិចទៅគេបើអាប់ចេះចុះមកត្អូនត្អែខំធ្វើខំអីគេមិនលើកទឹកចិត្តចុះខ្លួនឯងមិនលើកទឹកចិត្តខ្លួនឯងដែរអីហ៎ខ្លួនឯងលើកទឹកចិត្តខ្លួនឯងនៅខ្លួនឯងនឹងជឿជាក់លើខ្លួនឯងនៅអញ្ចឹងបានខ្ញុំលើកធម្មជាតិផ្សេងផ្សេងមកប្រៀបធៀបឲ្យបងប្អូនថាគំទៀមទាកម្មគំត្រួពីនរណាឲ្យសោះប៉ុន្តែបើអ្វីដែលយើងធ្វើផលិតផលយើងវាល្អហើយគេរកហើយ
គេរោហើយចង់បញ្ចប់គេរោហើយអត់បន្ទោសគិតតែធ្វើដូចគ្រូឆ្មានេះចឹងគ្មានដែលតាកទួងទេឬសាប់រស់ខ្ញុំទេអីខ្ញុំនៅហាលវាលម្ចាស់ឯងនៅតែក្នុងបន្ទប់ដេកក្នុងដបូលខ្ញុំនេះនៅហាលវាលម្នាក់ឯងវាអត់មានត្អូញដាក់ខ្ញុំចឹងឯងបើដល់ខ្ញុំចេញពីកន្ទប់មកឃើញវាល្អគួយឡាយមួយវាបដ ாய் ខ្ញុំលើកឧទាហរណ៍សម្រាប់បងប្អូនយើងថាគ្មានរឿងអីត្រូវបន្ទោសរឿងខាងក្រៅទេអ្នកដតីក៏ដូចគ្នាដែរហ្នឹងហើយខ្លួនយើងក៏មិនគួរបន្ទោសស្អីក៏មិនគួរបន្ទោសដែរព្រោះអ្វីអ្វីវាកើតពីហេតុមានហេតុដល់ព្រមវាចឹងតើចំណាយពេលនៅបន្ទោសហ្នឹងវាបន្ថែមតែការអន់ចិត្តឥឡូវយើងចិត្តដល់វិសាខបូជាយើងនឹកឃើញថ្ងៃវិសាខបូជាមានព្រឹត្តិការណ៍អស្ចារ្យ3ធំធំមានច្រើនទៀតប៉ុន្តែដែលធំធំហ្នឹងគឺ3ប្រសូតព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងហើយនឹងព្រះអង្គបរិនិព្វានកន្លែងត្រាស់ដឹងមានមាមានអីមកគេចេះតែសួរបច្ចៈខ្ញុំថាមានមាមែនមានទេវតាមកមែនមានមាមកមែនណាខ្ញុំថាខ្ញុំសិក្សាតាមតែកាពីដែរទេមិនដែលឃើញមាហ្នឹងមុខម៉េចមកកម្រាស់12យោជអីមិនខ្ញុំដឹងទេមកសួរបច្ចៈខ្ញុំមិនដឹងទេប៉ុន្តែអ្វីដែលខ្ញុំបានជាប្រយោជន៍ពីរឿងហ្នឹងហើយចង់ចែករំលែកបងប្អូនថារឿងរបស់យើងរឿងរបស់ជីវិតយើងអត់លើសពីរឿងព្រះព្រះអង្គដូចជាថាដើមមុនឲ្យយើងអស់លិញដូចគ្មានសេះសល់តណាមួយអីទេយើងចង់ត្អូញរឿងប្របាក់ឯងបងប្របាក់ហើយព្រោះទុក្រកិរិយា6ឆ្នាំរហូតដល់អត់ចង្ហាន់អត់អាហាររហូតដល់មួយថ្ងៃដំបូងឡើយប្រថុយឡើងទូចទៅទូចទៅមួយថ្ងៃហ្នឹងឆានតែប៉ិនផ្លែពត្រាយូយូយូអត់តែមកអញ្ចឹងបើនិយាយពីអត់ឃ្លានឯងព្រះអង្គសាក់លបងអត់នឹងហើយអញ្ចឹងមិនបាច់មកអួតហេវណាស់មួយព្រះអង្គទេតែព្រះអង្គឃ្លានជាងមកតែព្រះអង្គចង់ផ្ដាច់ឲ្យកិលេសរបស់ព្រះអង្គប៉ុន្តែផ្ដាច់វាមិនរួចអញ្ចឹងអាធាតលំបាកធាតអត់ឃ្លានទៅដេកព្រៃអាដេកដីល្មិចនឹងព្រះអង្គធ្វើហើយអស់ហើយមិនបាច់ទៅអូនថាយើងពិបាកជាងព្រះអង្គអីទេអត់អញ្ចឹងគឺមិននិយាយពីពិបាកតែចង់និយាយពីពិបាកសบายកាលមុនបួសនោះណោះមានមហេសីមួយស្រីស្នំគេយកមកថ្វាយនឹង16,000ទៀតចង់យកម៉ូតណាយកទៅអង្គរៈក្នុងវៀងសិតតែស្រីស្រីក្មេងក្មេងទាំងអស់អត់មានប្រុសណាមួយទៅធ្វើការមួយព្រះអង្គទេនឹងក្រមតន្ត្រីក្រមភ្លេងប្រាសាទ3ខែដៅលំហើយភ្លៀងវសាប្រាំងអីហ្នឹងគឺតែប្រាសាទទាំងអស់ហ្នឹងគឺបរិបូរដោយបញ្ចកាមគុណចង់និយាយពីសบายបាច់អួតបាច់អួតពមថាមកពីពុទ្ធមិនយល់ថាសบายនឹងមានន័យថាម៉េចកុំយាយកុំយាយអួតរឿងសบายនោះស្ទើរចាញ់ព្រះអង្គឯងព្រះអង្គស្រីស្អាតប្រចាំតំបន់មួយមួយគេជ្រើសឲ្យមកកាលនៅមិនតាន់បោះនឹងអញ្ចឹងបើអាសบายខ្លាំងហ្នឹងក៏ព្រះអង្គពិសោធន៍ហើយហើយអាទុកបបាក់ខ្លាំងហ្នឹងបាច់និយាយជាតិមុននិយាយតែជាតិហ្នឹងព្រះអង្គដឹងអស់ហើយអាទុក្រកិរិយាអាធ្វើបាបខ្លួនអាបងអត់បាយអាដេកតែដីហ្នឹងហើយល្មិចព្រះអង្គធ្វើអស់ហើយអញ្ចឹងបើនិយាយត្រឹមតែអាសុខសប្បាយណាស់ដោយបញ្ញាកម្មគុណវាគ្មានពីណាលើសព្រះអង្គទេ
លះបង់អានឹងហើយទៅបួសធ្វើខ្លួនឲ្យពិបាកក៏គ្មានពេលណាលើសព្រះអង្គដែរយើងបានហៅថាទុក្ករកិរិយាទុក្ករកិរិយាប្រែថាជាអំពើដែលគេពិបាកធ្វើយ៉ាងក្រៃលែងហៅថាអត្តកាលអត្តកិលមឋានយោគការធ្វើខ្លួនឲ្យពិបាកទៅទេទៅទេវាមិនមែនជាផ្លូវត្រាស់ដឹងណាណែហើយដល់ឡាសុខសบายខ្លាំងក្នុងវាំងណាហៅថាកាមសុខាលិកានយោគជាប់ជាពាក់ក្នុងកាមច្រើនពេកហ្នឹងសบายហ៊ូហែតពេកហ្នឹងក៏មិនមែនជាផ្លូវដែរឃើញទេអញ្ចឹងបើនិយាយពីអាសុខសบายខ្លាំងបាច់អួតមួយព្រះអង្គទេដោយបញ្ញាកម្មគុណបាច់អួតមួយព្រះអង្គដែរភាពជាមនុស្សមានពេលណាសบายជាងព្រះអង្គដែររឿងអញ្ចឹងអញ្ចឹងមិនដែលខ្វល់នឹងរឿងរលុយរកស្អីទេគិតតែសบายទៅបីដាឲ្យតែសบายទៅចង់ចង់អាម៉ូតណាអាម៉ាក់ណាចង់អាលេងណាមិនរៀបចំឲ្យមកកាផ្លេហាមតែម្យ៉ាងគាត់កុំឲ្យទៅទៅបួសណែយើងទោះបីយើងខ្លាចជាអ្នកមានរហងាយទៅសบายម្ដងមកកាលហ្នឹងក៏វានៅខ្វល់រឿងរស់ស៊ីដែរតែបើអត់មានទេអត់មានខ្វល់រឿងរស់ស៊ីអីទាំងអស់គិតតែសบายតាំងពីបច្ចុប្បន្ន16រហូតដល់ជិត30ហ្នឹងអីពិបាកនៅពេលធ្វើតុករកិរិយាហ្នឹងគឺគ្មាននរណាពិបាកដល់ទេអានឹងនិយាយពីខ្លួនព្រះអង្គផ្ទាល់និយាយជាមួយសត្វលោកនិយាយជាមួយសត្វលោកវិញក្នុងសង្គមវិញប្រហែលព្រះអង្គមានអ្នកបោះបង់ព្រះអង្គអត់បនប្រហែលប្រពុតណាមានអ្នកបោះបង់ព្រះអង្គអត់មានយើងមើលនៅពេលដែលព្រះអង្គទៅបួសហ្នឹងអញ្ញាកោនដញ្ញៈដែលធ្លាប់តែទស្សទាយព្រះអង្គថាព្រះអង្គពិតជាបានត្រាស់ដឹងហ្នឹងកលបំរើព្រះអង្គចាំស្ដាប់ធម៌ព្រះអង្គហ្នឹងឡើង6ឆ្នាំហើយចុងក្រោយគាត់ព្រះអង្គត្រឡប់មកឆាន់ចង្ហាន់វិញហ្នឹងអស់ទំនុកចិត្តថាខំចង់ងាប់មិនបានត្រាស់ផងឥឡូវមកឆាន់ចង្ហាន់វិញរត់ចោលព្រះអង្គឃើញទេបញ្ចវគិ្គយបញ្ចវគិ្គវិខមរត់ចោលព្រះអង្គកាលហ្នឹងនៅទីរបស់បុស្សជាតិរបស់មានអសជីមានអីអីហើយមានអញ្ញាកោនដញ្ញៈហ្នឹងរត់ចោលព្រះអង្គប្រឡងឆ្ងាយដូច200យោចអត់នៅចិត្តព្រះអង្គទៀតហ្នឹងមនុស្សស្ម័គ្រស្នាប់ស្លាប់ស្ម័គ្ររស់មួយព្រះអង្គហើយអត់ស៊ីមានស៊ីអីនៅជាមួយគ្នា6ឆ្នាំក្នុងព្រៃហ្នឹងអីចោលព្រះអង្គដែរតាយើងស្អីគេឈប់រកអានយើងមកត្អូញអញ្ចឹងខ្ញុំលើកហ្នឹងថាដំណើរយើងអត់លើសរឿងព្រះអង្គទេប៉ុន្តែព្រះអង្គដែលបន្ទោសអ្នកដែលធ្លាប់រួមរស់ជាមួយព្រះអង្គហើយរត់ចោលព្រះអង្គហ្នឹងព្រះអង្គបន្ទោសហេអត់បន្ទោសទេរួតែឱកាសទៅជួយទៀតណែប្រពន្ធអញ្ចឹងហ៎មានທາງឯងអញក្រអញធ្លាក់រត់ចោលអញចាំមើលអញមានវិញណាអញនឹងឌឺឯងអីចេះចុះអត់មានកំណត់អញ្ចឹងពពុតអត់អញ្ចឹងឯងអញ្ចឹងបានជាបុគ្គលយើងគួរគោរពណាស់ហ្នឹងណាតែមនុស្សយើងមានអាគំនុំដោយច្រើនមានគំនុំអាគេរត់ចោលរត់ចោលហើយប៉ុន្តែខ្លួនឯងបានខ្ពងខ្ពស់
តាំងចេញមកឌឺអញបានឡើងប៉ុណ្ណេះគ្មានអ្នកណាជួយអញទេមើលទៅជីវិតយើងមកម្លងបានប៉ុណ្ណឹងហ្នឹងយើងអាស្រ័យគុណមនុស្សច្រើនណាស់តែយើងវាមិនចាំស្មាខ្លួនឯងមកម្នាក់ឯងមែនទេមនុស្សយើងហ្នឹងមិនមែនមកម្នាក់ឯងទេអាស្រ័យគុណមនុស្សច្រើនណាស់គុណឪពុកម្ដាយគុណបងប្អូនគុណគ្រូបរៀនកកាកិកីណាសូម្បីតែយើងទៅដាក់ពាក្យធ្វើការដំបូងហ្នឹងក៏គុណអ្នកបង្រៀនឲ្យធ្វើ resume ធ្វើ CV នោះបំពេញបែបបត់ហ្នឹងចេះខ្លួនឯងបើទោះជាខ្លួនឯងទៅស្រាវជ្រាវតាម Google ហ្នឹងក៏មានអ្នកធ្វើ Google ហ្នឹងដែរបានវាមានកន្លែងទុកឲ្យយើងស្រាវជ្រាវហ្នឹងកុំច្រឡំថាយើងចេះខ្លួនឯងមែនទេមកម្នាក់ឯងកុំនិយាយច្រឡំពាក្យហ្នឹងខ្ញុំថាលឺមនុស្សចេញមកអួតខ្ញុំប្រឹងបានប៉ុណ្ណេះគឺខ្លួនឯងសុទ្ធមានណាជួយខ្ញុំទេខ្ញុំអញ្ញឹងកូនឯងកូនមិនក៏ភ្លេចធៀបដើមអស់អញ្ចឹងហ្នឹងហើយមែនទេយើងអាស្រ័យគុណនៃពិភពលោកនេះច្រើនណាស់មកតែបានចេះភាសាយើងនិយាយមួយម៉ាត់ហ្នឹងដូនតាអញ្ចឹងហ្នឹងហើយឬក៏យើងមករៀនអង់គ្លេសប៉ាកែនិយាយខ្ញុំឥឡូវគ្មានបាច់ពឹងណាខ្ញុំនិយាយតែខ្លួនឯងអឺមុននិយាយប៉ុណ្ណឹងគ្រូបានបង្រៀនយើងចេះពីអ្នកដតីបរៀនយើងអត់មានអ្នកដតីបរៀនយើងយើងចេះទេយើងប្រកែមែនឥឡូវកើតមកទៅដាក់កដាលវាលមួយស្វាមកទៅនៅព្រៃភ្នំមួយស្វាមើលចេះនិយាយភាសាអីស្លៀកខោមចេះផងមែនអត់ឥឡូវប្រកែអីឥឡូវកើតមកល្អឯងបើយើងប្រកែអញ្ចឹងមែនកើតមកទៅនៅទីដាក់ព្រៃភ្នំមួយក្រំស្វាមើលចេះបើកឡានអត់ចេះនិយាយភាសាមួយអត់ចេះស្លៀកខោអត់អត់ទេស្អីក៏ចេះដែរចេះផាងស្វានឹងឯងអាចេះផាស្វានឹងគុណស្វានឹងទៀតស្វាវាធ្វើកំមេះកំមោះលោតចុះលោតឡើងរៀនតាមស្វានឹងទៀតគុណរបស់ស្វានឹងទៀតចេះផាស្វាហ្នឹងឯងអញ្ចឹងមនុស្សយើងវាត្រូវមានហៅថាត្រៃលក្ខធម៌ហ្នឹងណាមានខន្តីសច្ចៈកតញ្ញូឃើញទេមានខន្តីមានសច្ចៈមានកតញ្ញូថាគ្រប់គ្នាត្រូវតែមានកតញ្ញូអ្ហ្មេចបើមានកតញ្ញូថាយើងរស់ម្នាក់ឯងវាមិនកើតកើតមកក្នុងសង្គមហ្នឹងយើងជាពាក្យគុណគ្នាទៅវិញទៅមកហ្នឹងឯងហ្នឹងហើយគួយចាណានតិចមុននិយាយពាក្យហ្នឹងថាខ្ញុំប្រឹងបានប៉ុណ្ណេះគ្មានអាណាជួយខ្ញុំទេណាអត់ហ៊ាននៅចិត្តទេខ្ញុំនៅនិយាយចឹងអត់ហ៊ាននៅចិត្តហ្មងអូគាត់ធ្លាក់ពីលើមេឃមកហ្នឹងហើយរឿងអត្តាហេអត្តណោនេថោដែលពុទ្ធបរិញ្ញមិនមែននិយាយក្នុងរឿងហ្នឹងទេនិយាយពីរឿងបញ្ញាដែលឃើញច្បាស់នៅសច្ចធម៌នោះគឺត្រូវបញ្ញាខ្លួនឯងអញ្ចឹងណាទោះជាយើងស្ដាប់ធម៌ពុទ្ធក៏ដោយប៉ុន្តែបើមិនអាស្រ័យបញ្ញាខ្លួនឯងចូលទៅដល់សច្ចធម៌នឹងមិនបានទេមានតែថាយើងខ្ចីបញ្ញាគេទៅដឹងសច្ចធម៌អត់កើតអាចនុចនឹងទេដែលព្រះអង្គសម្ដែងទៅនឹងប៉ុន្តែមិនមែនមានន័យថាមិនឲ្យយើងប្រស្រ័យគ្នាមិនឲ្យយើងដឹងគុណគ្នាមិនឲ្យយើងមានសង្កហធម៌ចំពោះគ្នាមិនមែនទេខ្ញុំធ្លាប់ឮបងក៏និយាយពីរឿងថាមានក្មេងស្រីម្នាក់ហ្នឹង
ដូចថាវង្វេងបាត់ក្នុងព្រៃនៅខេត្តតាកែវពិតមិនពិតខ្ញុំគ្រាន់តែនិយាយតគ្នាអឺក្រោយមកពួកតាហានបានឃើញនៅក្នុងព្រៃនោះស៊ីតែផ្លែឈើស៊ីតែអីចឹងលោតចុះលោតឡើងដូចស្វាចឹងបាត់ទៅតាំងអាយុ6 7ឆ្នាំប៉ិនដល់ភ្លេចភាសាអស់លីភាសានិយាយចឹងវាភ្លេចអស់ទៅធំទៅរស់នៅតែជាមួយនឹងស្វានឹងដល់ពេលគេនាំមកស្រុកវិញហ្នឹងមានចេះស្លៀកសំពត់ខោអាវណាអត់ប៉ុណ្ណឹងកមឹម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 ធ្វើដូចតែស្វាហ្នឹងគេប្រហាត់តម្រុំតែចេះគេរុំឲ្យគេស្លៀកឲ្យហ្នឹងដោះចេញវាមិនស្រួលដូចស្រាតហ៎អញ្ចឹងជាការបញ្ជាក់ថាដែលយើងអានអភិវឌ្ឍបានខ្លួនចេះធ្វើការចេះនិយាយភាសាមិនមែនយើងមិនអាស្រ័យគុណអ្នកដទៃទេគុណឡងច្រើនមហាកកោកអញ្ចឹងបានសប្បុរសទាំងឡាយលោកត្រូវមានធម៌3នឹងមានខន្តីមានសច្ចៈមានកតញ្ញូហ្នឹងហើយសប្បុរសទាំងឡាយលោកសមាទានហ្មងធម៌ហ្នឹងខន្តីសច្ចៈកតញ្ញូការពិតត្រង់អំណត់អត់ធន់ហើយនឹងកតញ្ញូហើយកតញ្ញូនេះមិនមែនចំពោះតែ specific មនុស្សទេមិនមែនមនុស្សចំចំមិនមែនតែម៉ែឪមិនមែនតែគ្រូមិនមែនតែអ្នកដែលធ្វើគុណចំពោះយើងទេសូម្បីតែប្រទេសជាតិហ្នឹងក៏យើងដឹងគុណដែរឃើញទេអ្នកដឹកនាំដែលនាំសុខសន្តិភាពឲ្យយើងក៏យើងដឹងគុណដែរស្ដេចហ្នឹងក៏ដូចជាម៉ែឪដែរដែលគ្រប់គ្រងយើងមិនឲ្យយើងមានភ័យចលាចលដោយសារសង្គ្រាមដោយសារណត់អត់ឃ្លានទូរភិកអីអីនឹងជួយដោះស្រាយមានបញ្ហាអីលោកដោះស្រាយនោះសើតើអ្នកមានគុណណាអញ្ចឹងអ្នកបង្កើតអសរសាស្ត្រស្រួលភាសាឲ្យយើងនិយាយបានស្រួលដល់ឲ្យទៅអ្នក Facebook ហ្នឹងឈ្មោះថាមានគុណណាធ្វើឲ្យយើងអាចមកនិយាយគ្នាបានចូលមើលបានអញ្ចឹងណាសំបីយើងត្រូវបងលុយក៏ពិតមែនមើល Facebook កាំងតែប្រហែលម៉ោងឃើញជ្រួលច្បល់ហ៎វិលមកវិញដោយបញ្ចវគិ្គីដរត់ចោលព្រះអង្គហ្នឹងព្រះអង្គអត់មានខ្នក់ចិត្តអីបន្តិចតួចទេតាំងពីព្រះអង្គតាន់ត្រាស់ដឹងម៉េះពីព្រោះអីពីព្រោះមិនមនុស្សអាក្រក់ទេគាត់គ្រាន់តែដូចថាអស់សង្ឃឹមជាមួយព្រះអង្គដែលជួយមើលការខុសត្រូវជួយបម្រើព្រះអង្គកាលទៅជាមួយគ្នាហ្នឹងគឺក៏ដោយសារសង្ឃឹមថានឹងបានស្ដាប់ធម៌ត្រាស់ដឹងរបស់ព្រះអង្គដែរប៉ុន្តែពេលអស់សង្ឃឹមហើយដឹងនៅទៅអីទៀតពេលដែលបញ្ញវគិចេញពីព្រះអង្គទៅក៏ព្រះអង្គអត់មានទៅថ្នាំងថ្នាក់អើយចាំមើលណារត់ចោលអញចាំមើលអញបានត្រាស់អញអត់ឲ្យស្ដាប់ធួអញអត់ទេអត់ចឹងទេគុណគឺគុណឃើញទេពេលដែលព្រះអង្គត្រាស់ដឹងបានដំបូងហ្នឹងព្រះអង្គនឹកថាតើនរណាដែលគួរទៅប្រោសនឹកឃើញគ្រូភ្លាមគ្រូហ្នឹងវាកម្រិតក្នុងលោកទេបរិញ្ញត្រឹមឈានត្រឹមអីហ្នឹងវាមិនមែនជាវិជ្ជាចិញ្ចាទុកមែនប៉ុន្តែសេចក្តីល្អមានព្រះអង្គចង់ទៅប្រោសគ្រូទាំងពីរហ្នឹងចង់ទៅជួយគ្រូទាំងពីរហ្នឹងប៉ុន្តែគ្រូទាំងពីរហ្នឹងក៏ស្លាប់បាត់ទៅហើយនឹកថាតើនរណាតថាគតគួរទៅជួយក៏នឹកឃើញបញ្ញវគិហ្នឹងបញ្ញវគិហ្នឹងបំរើតថាគតយូរហើយឃើញអាគុណវានៅតែជាគុណនេះអត់យូរអារត់ចោលហ្នឹងមកនិយាយឯងគុណនៅតែជាគុណឃើញធាតសពអរោះអញ្ចឹងអត់មានគំនុំអីអាល្អមកសំពៅទោសមួយចូលទៅរលែកគុណអស់អីអូអត់ទេសម្រាប់លោកអត់គិតអញ្ចឹងទេបឋមជនយើងនេះគឺងាយល្អប៉ិនសំពៅក៏ដោយអាក្រក់តន្តិចចូលទៅគឺអកតញ្ញូនឹងលុបគុណអស់លេងប៉ិនគុណនៅតែគុណទេនៅតា
ប៉ិនស្អីទៅលុបគុណអស់ហ្នឹងធាតអត់ continue របស់ខ្លួនឯងហ្នឹងសបោចឹងនៅយកប៉ុន្តែបខំឲ្យគាត់ដឹងមិនក៏មិនបានគ្មានហើយចិត្តគាត់នឹងត្រូវអវិជ្ជានឹងវាបាំងចិត្តអស់ហើយឲ្យទៅគាត់នឹកគុណមកចេញឃើញនឹកវាមិនចេញទេដូចភ្នែកនឹងវាត្រូវបាំងចិត្តឲ្យមើលខាងនោះមិនឃើញគុណនៅតែគុណចឹងចាកន្លែងខឹងព្រះអង្គនឹងគុណមិនមែនទេអាខឹងព្រះអង្គរត់ចោលព្រះអង្គមិនមែនគុណទេប៉ុន្តែខឹងប៉ុណ្ណឹងអស់គុណមិនមែនថាអត់ទេគុណដល់គុណដែរឃើញទេអញ្ចឹងនៅពេលដែលព្រះអង្គបានត្រាស់ហើយមើលនរណាមានឧបការៈខ្លះអីខ្លះព្រះអង្គទៅរកនៅនឹងមុនណាឃើញទេអត់ទេអញ្ចឹងបានថាយើងសិក្សារឿងព្រះអង្គកុំភ្លេចអង្គន់វាហើយមើលដំណើររបស់ព្រះអង្គរស់ម៉េចព្រះអង្គជាមនុស្សកតញ្ញូណាស់អត់អាចរឿងលបិលបៃឲ្យព្រះអង្គទៅភ្លេចគុណអត់ទេឃើញទេយើងសួរមិនសួរតាម៉ែតាឪហ្នឹងចង់ទៅចិត្តផងគាត់ធ្វើអីបន្តិចបន្តួចជាងការគាត់ស្រឡាញ់កូនមិនសូវស្មើអើឈឺអញ្ចឹងឲ្យកូនសំណប់ចិត្តម៉ែឯងមើលទៅមកពឹងអញអីមានកូនអញ្ចឹងសាហាវហ៎ហើយតែចេញថ្នាក់ហ្នឹងខ្ញុំមានរាប់អានមែនទេពួកពាក្យខ្មែរយើងនិយាយមិនណែមិនមុខម៉ែអញឯងវើយមិនមុខឪអញឯងវើយអញ្ចឹងមានន័យថាម៉េចមនុស្សឪហើយម៉ែនោះវាសំខាន់ហើយជួបបំម៉ែខឹងហើយហ្នឹងបំម៉ែយើងលែងរាប់អានហើយហ្នឹងបំម៉ែយើងអនុគ្រោះម្បានផងហ្នឹងកាលណាគាត់ស្រឡាញ់កូនមិនសូវស្មើបន្តិចជាងឈប់រាប់អានហើយហ្នឹងហើយយើងនឹងធំជាងម៉ែគេណាយើងនឹងវាខ្លាំងជាងឪគេតោះមួយយើងមិនបាច់តោះច្រើនទេតោះតែបន្តិចទៅបាត់ទេមនុស្សចឹងមានស្អីទៀតអញ្ចឹងណាសនុកសនុកវិញឆៃតាក៏មកដេញឆ្លោះមួយម៉ែឪដើរអួតថាខ្ញុំរស់ប៉ុណ្ណេះមិនមែនម៉ែឪជួយទេកុំអួតពាក្យហ្នឹងកុំអួតខ្ញុំលឺច្រើនខ្ញុំចេះតែហាមម៉េងម៉េងខ្លះលើកនិយាយខ្ញុំលឺទេពាក្យចឹងចឹងតើទៅខ្លាំងហើយមិនបាច់និយាយបងអន់ម៉ែឪយើងទេបើគាត់គ្មានគុណសោះមានទុកក្បាលយើងឯនៅចឹងទេកើតមកបោះធុងសម្រាមបាត់ហ្នឹងហើយបើទោះជាគាត់មិនបានទៅដូចម៉ែឪគេទុកគាត់មកដល់ឡៃទៅមិនចាំបាច់ទៅប្រអាប់គាត់ប្រាប់គេស្អីមិនចង់បានដើរទូឯងដើម្បីគេដឹងថាយើងនៅខ្លាំងបានប្រអាប់ម៉ែឪយើងហ្នឹងហ្នឹងហើយអញ្ចឹងគុណនៅតែជាគុណគ្នាទោះបីបញ្ញវគិរត់ចោលអញ្ចឹងបើយើងគ្រប់គ្នាជាបុត្រជនវាងាយហ្នឹងងាយឧទាហរណ៍ថាកាលនៅមានដូចគ្នាអញ្ចឹងណាយើងប្រៀបកាលនៅកំសត់កំរមមួយគ្នាចេះទៅឧទាហរណ៍កំសត់កំរមមួយគ្នាអញ្ចឹងទៅដល់យូរយូរដឹងថាយើងអត់អីគេរត់ចោលអញ្ចឹងចាំអាពាក្យហ្នឹងចាំទុកឲ្យចាំមើលអញមានអញខ្ពើមមិនបាច់មកពឹងអញឯងកាលអញក្ររត់ចោលអញនេះបុត្រជនយើងច្រើនអញ្ចឹងហ្នឹងតែសាបរោះអត់ទេនឹកគ្រាកំសត់ហ្នឹងនឹកគ្នាទោះបីគ្នារត់ចោលអីមិនចោលអីឲ្យតែមករស់នៅតែនឹកស្នោះអាកន្លែងគ្រាកំសត់មួយគ្នាក៏នឹងថាអើមិនអាចរត់ចិត្តស្និទ្ធអីពិតមែនប៉ុន្តែបើអាចសង្គ្រោះបាននៅតែសង្គ្រោះអញ្ចឹងហ្នឹងហើយសាបរោះលោកធ្វើអញ្ចឹងហ្នឹងហើយខ្ញុំក៏រៀនតាមអញ្ចឹងដែរខ្ញុំរៀនតាមព្រះអង្គខ្ញុំមិនរៀនតែពាក្យព្រះអង្គបរិញ្ញាសូម្បីប្រវត្តិព្រះអង្គក៏ខ្ញុំរៀនដែរខ្ញុំរៀនសូម្បីតែកាលជីវិតខ្ញុំជួបជាងអ្នកជេរខ្ញុំក៏ដែរពេលមកជួបខ្ញុំវិញគាត់សារភាពថាគាត់ជេរគាត់អីក៏ខ្ញុំគ្មានទៅខឹងគាត់
អីដែរអត់រាប់អានគ្នាធម្មតាខ្ញុំគិតថាមកពីមិនដឹងហើយវាគ្នាដឹងថាជេនឹងវាខុសហើយមិនបានសុំទោសក៏ដោយបើមករាប់អានវិញនៅទៅរាប់អានសំបីឲ្យចាំមុខថាធ្លាប់ជេក៏ដោយអត់អីអានេះមកពីអីថាខ្ញុំរៀនតាមព្រះអង្គយកព្រះអង្គជា role model របស់ខ្ញុំឃើញទេហើយដល់ហើយវាបានធូរចិត្តនៅណាគេវាធូរចិត្តខ្លួនឯងហ្នឹងធូរចិត្តយើងហ្នឹងមានធូរចិត្តនៅណាណណាអ្នកប្រកាន់នៅនឹងអ្នកតឹងចិត្តណណាឈប់ប្រកាន់នៅនឹងធូរចិត្តចឹងតាអមួយទៀតខ្ញុំលើកថាយើងសិក្សាប្រវត្តិប្រពុតហ្នឹងវាល្អល្មិចមុនពេលត្រាស់ដឹងហ្នឹងទេវតាអីមកជុំព្រះអង្គហ្នឹងចាំមើលថាថ្ងៃហ្នឹងប្រកបជាព្រះអង្គត្រាស់ដឹងអីចឹងតាមដែលព្រះអង្គសច្ចាហ្នឹងថាមិនក្រោកពីកន្លែងហ្នឹងមិនបានត្រាស់ដឹងចឹងទៅលឺចឹងទៅពួកទេវតាពួកស្អីស្អីហ្នឹងគេមកចាំអបអសាទរលឺចឹងមករោប្រយោជន៍ហ្នឹងឯងមនុស្សទេវតាក៏ដោយស្អាប់មកសទុះមកមៀមកទេវវត្តមាននិមិត្តធ្វើមៀមកកំរាស់12យោជន៍ដើរលើដីផងនៅលើអាកាសផងសន្ធឹកមៀហ្នឹងមកពុទ្ធប្រវត្តិយើងរៀនមានអីកាលលើសន្ធឹកមកទេវតារត់អស់លីងចាប់អស់អស់លីងរត់អស់ហ្នឹងហើយខ្លះណោថាទៅពួននៅក្នុងប្រាសាទខ្លះទៅពួននៅភ្នំកៃលាស់ហើយអត់មើលព្រះអង្គអូព្រះអង្គអញមិនហើយព្រះសថតអញនឹងមិនហើយសង្ស័យតែស្លាប់ហើយដឹងទេសង្ស័យតែមាហ្នឹងជន់ព្រះអង្គឡើងខ្ទេចខ្ទីអស់ហើយតែដឹងទេខ្លះរត់នោះរត់ភ័យយកតែមែនទេណាហ្នឹងហើយភ័យយកតែមែនទេហើយព្រះអង្គបន្ទោសហេហើយអត់មានរង្វល់ទៀតអូយទេវតាគំរត់ចោលគ្នាមានមកឲ្យធ្វើជួយអញផងអត់ទៀតប្រតិបរបស់ព្រះអង្គញញឹមតាំងពីមិនតាន់បានត្រាហើយ20រត់ទៅកូនចៅរត់ទៅនៅកីឡូវាគ្រោះថ្នាក់ណែទឹកចិត្តមេមែនតែនអញ្ចឹងបើកូនចៅរត់រត់ទៅកូននៅកីឡូវាគ្រោះថ្នាក់បើវាគ្រោះថ្នាក់អីគ្រោះថ្នាក់ទៅឪទៅចោះអញ្ចឹងអាហ្នឹងក៏ខ្ញុំរៀនតាមព្រះអង្គដែរខ្ញុំរៀនដែរខ្ញុំរៀនណាបងប្អូនមើលការដែលភ្ជុះកើតចំពោះខ្ញុំខ្ញុំដើរទៅពឹងណាគេឲ្យជួយខ្ញុំហ៎អត់ទេខ្ញុំខ្លាចអ្នកដែលគ្រប់គ្រងខ្ញុំគ្រូថ្នាក់ខ្ញុំរៀនតាមព្រះអង្គហ្នឹងហើយខ្ញុំរៀនអញ្ចឹងបើថាស្ងាត់គ្រប់គ្នាឲ្យស្ងាត់ទៅមិនបាច់ទេខ្ញុំអត់ទៅជ្រោកនឹងនេះនោះជួយចេញនិយាយការពារខ្ញុំផងហ៎អត់ទេខ្ញុំអត់ទៅចឹងទេខ្ញុំខ្លាចបលាក់ខ្ញុំខ្លាចអ្នកដែលគ្រប់គ្រងខ្ញុំនឹងពិបាកឃើញទេជាមូលហេតុដែលខ្ញុំឲ្យស្ងៀមទោះបីនរណាចេញទៅជេរនរណាគេវិញក៏ខ្ញុំហាមដែរព្រោះខ្ញុំខ្លាចអ្នកដែលគ្រប់គ្រងខ្ញុំនឹងគ្រោះថ្នាក់ខ្លាចអ្នកដែលគ្រប់គ្រងខ្ញុំនឹងប្រឡាក់កន្លែងហ្នឹងដឹងខ្ញុំធ្វើតាមណាគេដែរខ្ញុំធ្វើតាមព្រះអង្គដូចពេលដែលមីមកកូនចៅរត់អស់ចឹងពួកទេវតាពួកអីរត់អស់ចឹងព្រះអង្គអត់មានទៅទាំងហើយហៅមើលមកជួយគ្នាផងអើយអត់ទេមានតែថាបើតំបន់នឹងគ្រោះថ្នាក់ឯងណែរត់ទៅរត់ទៅអញ្ចឹងអដល់ពេលមៀនឹងមិនអាចឈ្នះព្រះអង្គបានវាស្ងប់រងាប់ទៅវិញទៅទេវតានឹងលោបលោបមកពួកទេវតាហ្នឹងហើយមកលោបលោបលោបព្រះអង្គមិនហើយទេដល់មកដល់ឃើញព្រះអង្គមានពលឺមានស្អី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 ចឹងបានមកនាំគ្នាស្រែកត្រជាយោហេ
ពុទ្ធៈសសរីមតោអយ៉ាងមេរសច្ចបាបិមតោបរាជយោអុខោសយងបមោតិតាពោធិមន្ដេនាគកនីអីអញ្ចឹងណាបានមកស្រែកជាយខោសពសាទឹកាដែលយើងយកមកធ្វើពិធីអភិសេករាល់ថ្ងៃហ្នឹងវាមានប្រវត្តិជាក់ស្ដែងអញ្ចឹងគេមិនមែនធ្វើពិធីអភិសេកទេកាលនោះគេមកអបអរសាទរទេថាជាយោពុទ្ធដ៏មានសេរីព្រះអង្គឈ្នះមារហើយមារមានចិត្តបាបចាញ់ព្រះអង្គហើយព្រះអង្គនៅតែញឹមគ្មានមករំលឹកថាបាច់ទេបាច់កាលមារមកបំភ័យយើងមារមកផ្ចាញ់យើងពួករ៉ៃរត់ចោលយើងអស់ឥឡូវបាច់មកអានេបអានើបស្អីអត់ទេអត់មានចិត្តអញ្ចឹងទេហ្នឹងហើយបតីមនុស្សដែលអត់មានព្យាបាទឃើញទេរៀនយើងរៀនរឿងព្រះអង្គត្រូវរៀនចូលមកដាក់ជីវិតរបស់យើងបើសិនជាយើងរៀនហើយយើងមិនយកមកដាក់ក្នុងជីវិតរបស់យើងទេរៀនបានតែបរុះទេខាតតែក្បាលអត់ប្រយោជន៍ខាតគូក្បាលអត់ប្រយោជន៍ហើយខ្សែជីវិតយើងអញ្ចឹងបងប្អូនតែពេលយើងវាធ្លាក់វាដុនដាបទៅគេរត់ចោលរឿងធម្មតាធម្មតាបាច់ទៅអូនទេត្រូវរកផ្លូវផ្លូវងើបវិញខ្លួនឯងហ្នឹងត្រូវរកផ្លូវងើបត្រូវពឹងដល់ណាពឹងដល់ហ្នឹងទៅមិនបាច់ចេញទៅអូនទេពឹងបានបានពឹងបានព្រោះផ្លូវផ្សេងទៀតអត់បតោសមនុស្សដែលយើងពឹងអត់បានទៀតគ្មានការបតោសច្រើនគ្មានការលោអ៊ូច្រើនគឺមានតែត្រូវតែត្រូវដើរយ៉ាងម៉េចធ្វើយ៉ាងម៉េចពឹងគេបានបានពឹងបានទៅមុខទៀតអត់បតោសទៀតចឹងអត់បតោសហ៎ចឹងគឺស្រួលទេផ្លូវជីវិតនេះវាមិនជាពិបាកណាស់ទេប៉ុន្តែបើយើងបន្ថែមពីការតូចចិត្តគេរត់ចោលគេមិនជួយអីអីហ្នឹងហើយអាហ្នឹងវាបន្ថែមទៅទុកតោបន្ថែមទៅទុកតោបន្ថែមតែការខ្វល់ជីវិតនេះវាគ្មានស្អីទេគឺការប្រព្រឹត្តទៅនៃលោក6ហ្នឹងឯងផ្នែកតិចចំណអណ្ដាតកាយចិត្តខ្ញុំរៀនបានកន្លែងហ្នឹងខ្ញុំរៀនហើយខ្ញុំនិយាយញឹកទៀតផងដឹងថាអ្នកស្ដាប់នឹងយល់បានប៉ុណ្ណាទេថាកុំបតោកុំបតោបើយើងនិយាយពេលកុសលវិបាកនិងអកុសលវិបាកវាឲ្យផលឃើញវាជារឿងដែលមិនគួរបតោសមែនឧទាហរណ៍ថាព្រះសម្មាសម្ពុទ្ធចុះគ្រាកាលដែលវារញ្ញាព្រាមនិមន្តព្រះអង្គចាំវស្សាមួយវស្សាហើយក្នុងនាមជាពពុទ្ធហើយព្រះអរហន្តនៅជុំវិញហ្នឹងស្រាប់តែមកវស្សាហ្នឹង3ខែបងប្អូន3ខែហ្នឹងគ្មានពេលណាទៅប្រគេនចង្ហាន់ព្រះអង្គអលីងអត់អលីងហ្មងគំតបានអ្នកដំណើរគេទៅជួញតាមរទេះសេះគេមានមហូបអីសល់ក៏ជាព្រះអង្គប្រគេនព្រះអង្គឆាន់ទៅហើយវិខសង្ឃនៅជុំវិញព្រះអង្គឆាន់តែបាយសេះណាបាយក៏ហមហើយព្រះអង្គផងមានគេភ្លេចភ្លេចមកវស្សារហូតដល់ចេញវស្សាបានព្រះអង្គឲ្យវិខទៅលាវិរញ្ញព្រាមនឹងព្រោះតែចាំវស្សានៅណាមុននឹងចេញពីតំណែងទៅព្រះអង្គត្រូវលាដល់ទៅលាវិរញ្ញព្រាមនឹងស្រាប់គាត់ភ្ញាក់ព្រឹតអ៊ូខ្ញុំនិមន្តព្រះអង្គនឹងវិខសង្ឃចាំវស្សាឲ្យអត់បានប្រគេនចានមិនទៅព្រះអង្គបានអីឆានទៅនិយាយតាមហេតុផលច្បាប់ធម្មជាតិកម្មផលអត់មានអីខុសអីទេកន្លែងហ្នឹងលោកបញ្ជាក់ច្បាស់ថាការដែលគេភ្លេចនឹកឃើញព្រះអង្គនឹងពិខសង្ឃនៅពេលហ្នឹងគឺបាបកម្មរបស់ព្រះអង្គកាលដែលពីជាតិណាមុននោះព្រះអង្គតែដៀលឲ្យប្រពោរិស័តដូចពុទ្ធអង្គមុន
ខ្ញុំមិនចាំថាព្រះពុទ្ធឬក៏ប្រជាកពុទ្ធឬក៏ព្រះរហន្តទេតែលោកតេះដៀលពាក្យលោកថាសមណៈកងោលអត់ធ្វើស្រែអត់ធ្វើចំការស្អីផងមកឆាន់បាយស្រាប់ស្រាប់អត់អត់គួរអត់ធ្វើការអត់រស់ស៊ីចឹងសំតស៊ីបាយសេះតេះដៀលចឹងព្រះអង្គយើងហ្នឹងកាលពីជាតិយូរហើយនោះចឹងសេះសំផលកម្មហ្នឹងវាឲ្យផលសំបីបានជាព្រះពុទ្ធហើយហ្នឹងក៏មានពេលវេលាឲ្យគេភ្លេចព្រះអង្គចឹងគឺថាបាបកម្មនឹងហាក់ដូចជាទៅខ្សឹបមនុស្សទាំងឡាយមិនឲ្យនឹកឃើញឲ្យគិតតែរឿងផ្សេងមិនឲ្យគិតឃើញព្រះអង្គឃើញទេអញ្ចឹងបើយើងទៅបទោសវិរញ្ញព្រាមវិរញ្ញព្រាមនេះផ្ដេសផ្ដាស់និមន្តព្រះអង្គចាំភាសាឲ្យអត់គិតគូចរានធ្វើឲ្យព្រះអង្គនឹងពិខុសង្ឃនឹងឆានបាយសេះហើយព្រះអង្គមិនឆានបាយសេះទេព្រះអង្គបានគេមកហូបអាហារដូចមនុស្សដែរអីវាបន្តិចបន្តួចហ្នឹងណាហើយវិខុសង្ឃទៅឆានបាយអង្គក្រហមដែលគេទុកឲ្យសេះបើយើងបទោសងាប់ឯណាបទោសវិរញ្ញព្រាមនឹងងាប់ឯងតែពុទ្ធអត់មានបទោសរលិញព្រះអង្គឃើញដល់ហេតុផលសំតែអញ្ចឹងតែនឹងព្រះអង្គថាកាលនឹងព្រះអង្គធ្លាប់តេះដៀលអ្នកប្រព្រឹត្តធម៌ថាមិនរស់ស៊ីមិនធ្វើកិច្ចការងារមិនធ្វើស្រែអញ្ចឹងមកឆាន់បាយល្អស្រាប់ស្រាប់ស្អីសំតែស៊ីបាយកក្រហមបាយសេះហ្នឹងមកវាសំអញ្ចឹងហ្នឹងអញ្ចឹងបានថាពាកសំដីពាកតេះដៀលពាកស្អីស្អីគេបងប្អូនអើយវាមិនដែលបានទៅគេទេបានមកតែខ្លួនឯងហ្នឹងសំអីបានហ្នឹងមិនដែលថាយើងជេរគេទៅពាក្យពាក្យហ្នឹងវាទៅគេអត់ទេសំដាច់តកម្មបត់ខ្លួនឯងសំអីព្រះអង្គជាតិមុនហ្នឹងនៅតែវាតាមអោយផលហ្នឹងហើយអញ្ចឹងនៅពេលដែលយើងធ្លាក់ខ្លួនអីមួយឲ្យគេភ្លេចហ្នឹងមិនមែនគេអាក្រក់ទេបងប្អូនគឺធាតអាក្រក់របស់យើងពីជាតិណាមកហ្នឹងវាមករាំងមិនអោយគេនឹកឃើញយើងវាមិនដែលសិក្សាពីអត្តនឹងហ៎ហើយយកទៅខឹងតាគេភ្លេចយើងហ្នឹងហ្នឹងហើយអញ្ចឹងបានចាស់និយាយថាយើងអូនដាក់អរិយធ្វើណាអញ្ចឹងវាមានអីក្រៅពីពង្រឹងខ្លួនឯងក្រៅពីធ្វើខ្លួនឯងឲ្យវារឹងមាំឡើងហ្នឹងធ្វើឲ្យដូចប្រូចឆ្មានេះអញ្ចឹងហើយតែចិញ្ចស្លឹកចិញ្ចផ្លែល្អអញ្ចឹងខ្ញុំអត់កាប់ចោលទេមកថែវាទៀតស្រោចទឹកវាទៀតនេះអញ្ចឹងដែរបើយើងវាអត់តម្លៃខ្លួនឯងផងចេះតែចង់ឲ្យគេឲ្យតម្លៃល្មិចទេប៉ុន្តែដូចខ្ញុំថាម្នាក់ម្នាក់សុទ្ធតែមានតម្លៃទេគ្រាន់តែថាយើងជួនកាលយើងអត់ដឹងហើយវាគ្មានទំនុកចិត្តវាគ្មានភាពជឿជាក់នៅក្នុងខ្លួនឯងដល់ចឹងទៅជាឃើញតែខ្លួនឯងអន់ខ្លួនឯងនឹងដឹងធ្វើអីអីចេះចោលណាហ្នឹងហើយខ្ញុំល្ងាចហើយហើយតាមធ្លាក់មកអង្គុយយូរទៀតខ្លាចកាប់ដាសាយចឹងក៏សូមបញ្ចប់ប៉ុណ្ណឹងប្រធានបទក្រូចឆ្មាគំភ្លេចយកគំរូក្រូចឆ្មាក្រូចឆ្មាមិនបាច់ទៅធ្វើតាមនរណាទេក្រូចឆ្មាខំទៅលូតឲ្យល្អមនុស្សយើងដូចគ្នាខំធ្វើកិច្ចការងារខ្លួនឯងឲ្យបានល្អនឹងរឿងគេឲ្យតម្លៃមិនឲ្យតម្លៃរឿងអ្នកដទៃតែសំខាន់យើងឃើញតម្លៃការងាររបស់យើងហើយយើងជាអ្នកឲ្យទឹកចិត្តខ្លួនឯងយើងជាអ្នកគ្រប់គ្រងនៅអំពើដែលយើងធ្វើដែលយើងបានគិតពិចារណាល្អល្អថាវាត្រឹមត្រូវហើយសម្រាប់ពេលនេះខ្ញុំកញ្ញាខ្ញុំសូមនមស្ការ